ba là món cay cái rộp nâng chuẩn bị số bọc ô bên mặt dương cái nào bị liệt sama này nơi bị liệt màu pram muối ba mà phơi pram pin tí ba này khi ban miền vô tầm miền to nơi phun bằng cao sọc bà sa bà công ba nơi Campuchia chắp tray ba bà rộp lang mà sang nam mà đong baอะไรนี่อายุเคยให้มีบอมโอไปช่วยปลอดเยอะมันโชว์รวมอย่างชราก็พอเหมือนเต้นในที่ตังอะไรจับเตยในภูมิบังเกาเยอะสกปรกซาบะโกนี่บอมโอเป็นมาเยอะมายังเคยให้ชนะนี่คือมีบอมโอไปช่วยปลอดเยอะคือการล่างมาเชียงชนะมนมนมาบอมโอเป็นมาเยอะมาแต่สายชนะนี่ในภูมิบังเกาเยอะคือมีการริบจอมมาปีกรมพลแคมบูเดียสหการจมวยนั่งทางรัฐบาลไคซิบเรียบมาทำไมมาเทอการริบจอมกัมพูชีจับเตยมาในภูมิบังเกาสระภาษาบะกงนี่มามีระเบียบเรียบร้อยมาสดับถนอมล้อมาอนามัยจมบินมาคือมีการริบจอมปีญาโทสมัติกิจญาโทแดนได้มาจิบเสในทางสระภาษาบะกงนี่ยังเคยตัดเพียบในขนมชนามนี่คือมีบอมโอไปชิบรอดยังกับบานโจรุมอย่างจานก็มันเต้นมาตามบรรดาสระบรรดาใครเนี่ยนั่งทางครีเอเตอร์แบบเซ็งมานั่งดาราจำเรียงระบายบานโจรุมมาระบายมาการบันทีจับไตรบานภูมิบังเกาสระภาษาบะกงยืงในขนมไข่ซิบเรียบอมเป็นมายืงมาบ้านไตรมาไหนบ้างบ้านไตรมาไหนตอนมันจะห้อยเต็มเลยสนามนี้มันจะได้มาดูชนะจริงมั้งเนี่ยบ้างเนี่ยโอ้บ้านเนี่ยในภูมิหนึ่งมั้งบ้านเนี่ยเนี่ยคุ้มไม่เก๋บ้างคุ้มไม่เก๋คุ้มเปิ้ลเลยคุ้มเปิ้ลสระสาบะกงในภูมิบังเกาคุ้มบังเกาคุ้มบังเกาคุ้มเปิ้ลสระสาบะกงแต่เดี๋ยวยังบริการบัญชีนี่ล่างรอชนะนั้นคือดำไปเอาไว้ได้บ้างไม่ดังไงจังยี่ท่าการบริการที่บอลจับไตรสามกีนี่คือยังเรียงโรยชนะคนไทยสมัยการปีเดิมโฮปปีไปบุญชนะนี้ไปทัวร์เสรีทำไมมองโอนจุดง่ายถึงสระง่ายสุดเยอะเลยนะโจรูมบางเหตุปีเดิมไหมคือโจรูมบ้านแต่ขนมคุ้มบังกอมือเตะคือเนี่ยง่ายบ้านมันได้โชว์มือโอ้จังมือเตะแต่มันเอาปัจจุบันนี่ยืดตะลมตะลีใช่ไหมวันนี้แล้วเคยทำไปยังทัวร์โดยปีเดิมมันสมัยจากยังปีเดิมบ้ามาเมื่อจังตอนอ้อมอย่างกรมไต้เบียมาขึ้นมาสมัยแล้วยังเมื่อจังเราแต่สมัยนี้เฮ้ยถ้ายังคุมมันนี่จังช่วยจังมีนายังมองโอโจรวมสบายต่อขนี้โอ้มาแต่ยังมือมาชนะนี่มาเมื่อต้นมันดูชนะน้อยบ่นำนี่ชนะมาชนะนี่หมดนะโอ้ชนะนี่คือมีการโจรวมชนะตั้งปีกับกรมมนตรีสระบีกัมพูชีก็ตัวโจโมเอาทำมาสบายต่อมาเจ้าชีไตรบองเนี่ยในรุ่นในภูมิบังเกาหรือหมอในภูมิบังเกาโอ้มาเอาคนชนะบองมาทางในภูมิบังเกามาในคุมเปอร์มาสระภาษาบะโกในก็บ้านมาโจรวมกัมพูชีจับไตรในข้างมุกยมบ้านคือบอมโอปิชิปรอดยิงมาโจรวมอย่างจานก็มันเต้นในขนมจุ่มเป็นอย่างขนมกัมพูชีจับไตรนี่มาสมเชียบอมโอนทากัมพูชีจับไตรนี่เหมือนแมนเมียนแต่ชนะทำไมประมาณชนะนี่เต้คือเมียนยูห้อยเป็นมาเยอะมาในขนมภูมิบังเกาคุมเปอร์สระภาษาบะโกนี่คือเมียนยูห้อยมายูชนะให้เป็นมาเยอะมาเก็บบริบทที่ทัวร์ขนมมาชนะมาดองมาการชนะเตยนั่นก็ยมเมาได้เป็นมาเยอะมายังเคยให้ชนะนี่คือมีการเรียบจำมาจนจะตกดาปีทางรัฐบาลไคซิมเรียบมาจนทางกรมพลแคมบูเดียมาดับเบิลมาเรียบจำกัมพูชีมีคอนเสิร์ตมีไอเซนขนมนี่มาเป็นมาเยอะแล้วนี่บอมโอปิชิบรอดเยอะกับพงแต่เรียบจำมามีสำนักมามีรถมามีประดับจับไตรเซ็งมาในที่จ้างอะไรในขนมปาระเวนบังดับเบิลจับไตรนี่มา
សូមបញ្ជាក់ម្ដងទៀតបងប្អូនប្រិមត្តយើងទីតាំងដែលខ្ញុំផ្សាយផ្ទាល់នេះនៅភូមិបង្កោងឃុំ7ស្រុកប្រាសាទបាគងបាទបើសិនជាបងប្អូនមកពីខាងសៀមរាបបងប្អូនមកពីរង្វង់មូព្រៃគុយបាទមកទិសដៅខាងកើតរង្វង់មូព្រៃគុយបាទមកដល់កន្លែងផ្លូវចាល់កន្លែងចិត្តនឹងអាជ្ញាធរជាតិអប្សរានោះបងប្អូនបុកឡើងមកខាងជើងមកដល់ភូមិបង្កោងមកដល់ហើយប្រិមត្តយើងបាទនេះមានបងប្អូនយើងមកចូលរួមមកយ៉ាងច្រើនមែនទែនជួនចូលបកតាការបងប្អូនដែលបានយកបច្ច័យមកចូលរួមប៉ុនកសាងបន្ទប់ទឹកសម្រាប់នៅវត្តទាំងនេះឯងបាទគឺសូមប្រហែលជាទឹកទៀតនេះប្រហែលជាអាចចិត្តដល់ម៉ោងហើយប្រិមត្តយើងបាទប្រហែលជាម៉ោង7ជាងបាទ7បាទកម្មវិធីក៏បានសូត្រមន្តចប់ហើយបាទហើយបងប្អូនបានចូលចាប់ជាកុសលដើម្បីសូមបញ្ជាក់បងប្អូនប្រិមត្តទូទាំងជនបាទទីតាំងដែលកន្លែងចាប់ត្រីនេះនៅភូមិបង្កោងឃុំ7ស្រុកប្រាសាទបាគងបាទដែលជាទូទៅនេះគេប្រារព្ធពិធីនេះជារៀងរាល់ឆ្នាំបាទក្នុងមួយឆ្នាំម្ដងបាទដើម្បីការលើកមុនគឺរៀបចំដែលសម្រាប់អ្នកចាប់ត្រីនៅក្នុងភូមិបង្កងទេតែឥឡូវសម័យបច្ចុប្បន្ននេះគឺគេរៀបចំកម្មវិធីនេះគឺមានការផ្សព្វផ្សាយជាច្រើនទៅដល់បងប្អូនប្រជាពលរដ្ឋយើងបានមកចូលរួមលេងទស្សនានៅក្នុងភូមិបង្កងស្រុកប្រាសាទបាគងយើងនេះបាទនេះគឺជាទេសចរអេកូទេសចរមួយដែរបាទសម្រាប់ស្រុកប្រាសាទបាគងបាទនៅក្នុងកម្មវិធីមួយឆ្នាំម្ដងបាទប្រិមត្តយើងបាទហើយយើងឃើញនៅខាងមុខខ្ញុំបាននោះគឺបងប្អូនប្រជាពលរដ្ឋយើងក៏បានមកចូលរួមបាទយ៉ាងច្រើនមែនទែនបាទប្រហែលជានៅសល់ប្រហែលជាកន្លះម៉ោងទៀតទេបងប្អូនបាទប្រហែលជាដល់ម៉ោងកម្មវិធីហើយបាទសូមបញ្ជាក់បងប្អូនបាទករណីកម្មវិធីចាប់ត្រីនៅភូមិបង្កោងបាទដែលនៅស្រុកប្រាសាទបាគងនេះបាទនៅជិតដល់ពេលវេលាហើយប្រិមត្តយើងបាទក្នុងម៉ោង7បាទយើងឃើញហើយឆ្នាំនេះគឺមានការរៀបចំបាទពីខាងក្រុមហ៊ុនកម្ពុជាជាមួយនឹងសហការជាមួយនឹងរដ្ឋបាលខេត្តសៀមរាបបាទមានគណៈវិជាការឯកភាពខេត្តបានចុះមករៀបចំនៅកន្លែងទីតាំងកន្លែងភូមិបង្កោងបាទកន្លែងចាប់ត្រីនេះគឺមានសម្ដាប់ធ្នាប់របៀបរៀបរយអនាម័យបាទគឺខុសពីឆ្នាំមុនបាទបងប្អូនអាចមកចូលរួមទស្សនាលេងកម្សាន្តបានបាទដោយសារកម្មវិធីនេះគឺគេប្រពៃឡើង3ថ្ងៃបាទថ្ងៃនេះគឺថ្ងៃទី2ហើយបាទនៅស្អែកមួយថ្ងៃទៀតប្រិមត្តយើងបាទបានពីដែរបាទហើយផ្លោក៏បានចូលមកក៏រៀបចំដែរបាទពួកคนแต่การจะบอกว่าโลกเรียนกับโลกเนี่ยในจุดจิตกับคนจุดโตก็หน่วยเรียนก็เรียนหรือว่าหน่วยเรียนเรียกงานที่ร้านดูจะจบกับจะจบนะอายุเรียนนะก็มาโมเดล
nó giờ khơi hay bông bông một tiếng bà nó tham một trong bàn nó bà bông bông như bà chạm tray hàng sàn thôi lời này nhưng cặp phong tại nó ti tăng to bông bông từ một tiếng bà hay nghe này khơi hay cứ miên sẽ vá lái ban bông bông từ một tiếng mà ti tăng nó phong bằng cao không phơ sập sạp vào tô đấy bà ai lái ban hay ông cô minh bông mai bông ôn bà man châu room yang chera mà tu sanaในក្នុងphong bằng cao này mà tôiสมบูรณ์เสียสร้างเพื่อเสียประสานปราบเราเป็นจงโมจูนโปบางคนจะต้องเลี้ยแต่มันจะไปแก้แต่โจรวมก่อสร้างประตูตึกไทยมันสมาโจรเราโจรนี่ก็รอมอ้อยเมียนเรียกสนางจรานะต้องรู้จักตุกบาตุกจะจำได้อายุเวงยืดยุ่ยบันเชียงเราเรียกว่านโมตนิบองบานไตรเน่าประกาศเลยอาญาอาคนบองโอ้ประกาศไปช่วยสมานต่อบานไตรเอ้ยbà ông bố mình bố mai bông ôn pre mà tụi này chân dương mà là ní mà trong cái bông tại miền bắc miền trong một to mà là cả một nhân ban đi ai bông ôn bị chưa pro với các bạn showroom yang tràn à không ra đi nhìn bong nằm pan nó chạy pri bong nè ô con sờn nó bong ná bà con sờn bong từ con này bà này bà con sờn bong bà này con ban chạy nằm pan pri bà đó là bong ô bị chia bọt dương bà hay mấy trong ban mui đây bong ô bị mất dương này bà nằm pan mui hay bà này ruồi bà đây bong ô bị chia bọt dương bong ở trăm bà lại đi nhưng mà phong nơi chết là với TK lại cam thi chập tray ngay bên mặt riêng bà ai cho một trong mấy cứ khơi nhà bong hay năng bong sầm kết và lô ban là chui chạy đập pang ao bà ai này cả một trong màn đi cho con mình tên đó là chết bao con bà ai khơi đi non bà ấy mấy bà mà đó nó miên bong con chạy nằm pang bà chỉ mùi nó bong thang co cầm lang bà ini bong bong bicara perut dương mà nâng tin chuyện ăn trả chết dương mà showroom bà đào tham tiết đấy bong bong bên mặt dương bà này chơi bằng mấy bong chỉ đẹp số bong à bong mau bị khang này đấy bong mau from pin nhở mau lên màn ngày ấy bong cho bong bên thằng kia bro cam thi nó tam protocol đấy rồi còn mình đâu bong cái thằng mình nuôi chả đấy nơi protocol đấy bà ở con chờ nó bón á bà ở con bà bây giờ là đi hàng bong mau bị hàng Phnom Penh mau bị tam bà đà khai nên nè nên là phiêu bò tê và chuyên mà
เราบ้านโชว์รูมมาอย่างชราญก็มันเต้นให้องค์ปูมินพวกไม้บองโปเยอะนี่มาประกาศเพลิงจำประดาให้เป็นมาเยอะมาไอ้ส้มปะเจี๊ยมาดองเตี้ยบองโปนเป็นมาเยอะตีจังนี่ในพุ่มบังเกาคุมเปอร์สกประสาทบะโกงขายซึมเรียบมาไอ้จะเคยใช่ไหมบ้านไปจะคลาบ้านไอ้กรองเงือกประแจหรอกับเราบางคนบางดับปูช่วยได้ให้ปูช่วยได้ให้โอ้มองตาไอ้ต้องจะเรียกว่าโอนเงินมาเจ็ดนายเจ็ดฮอตแต่มาโจรวมโมโอ้ยงั้นมารวมระบำไม่กี่ได้อ่อนระบำในซาดหรออ๋อเช่นอ่อนมอปีข้างสลานั่นได้อ่อนอยู่เชียร์ไลท์คนใส่ภาษาบาโก้ไหนโอ้เจ้ามารวมมาไงได้มาปรักนั่นได้อ่อนไหนยังมีระบำไอ้กราบีในซาได้อ่อนระบำไม่คลาระบำภาษาอ่อนไหนโอ้มาเอาคนเชิญเอานะมาข้างเชียร์ไลท์สภาษาบาโก้มาแต่พวกข้างในระบำในซาดอันนั้นข้างบองลูกครูมายังเคยมีลูกครูนี่ก็ลูกบ้านชมดอได้รุมเตียงธนาดอกน้อมบางคณะพิจิกาไอ้บองสไลดำนางไอ้ข้างบองข้างมันไตรจุลพ่อบางก็ลูกบ้านโชว์รวมได้นี่มานี่จับยูนนะนี่นี่อะไรกันนั่งจับยูนจับยูนนะบทเรียนในธนาดอกน้อมเยอะมาลูกบ้านชมเอาเป็นในตัวมาไอ้บอเป็นมาเยอะเลยไอ้นี่คือบอไปเจอประวัติเยอะในทางบุคคลบ้านนี่ให้องค์ปู่มินลูกตาลูกยัยป่ะมันมาโชว์รวมมาอย่างสบายก็มันเต้นบอเป็นมาเยอะบ้านเอาดิต้นไม้กันประตูนี่บ้าติจังนี่นะพุ่มบังเก้าบ้าคุมเปอร์สระภาษาบะโกงយើងនឹងត្រៀមទីតាំងបន្តិចទៀតយើងនឹងចាប់តាមកម្មវិធីផងដែរដូច្នេះនេះខ្ញុំសូមអាជ្ញាសូមអញ្ជើញដល់លោកវិទ្យាគាត់តាំងនេះលោកពូក្រមអូលោកពូយំសួរលោកពូលោកពូអញ្ជើញមកលេងមួយថ្ងៃលោកពូអញ្ជើញមកលេងមួយថ្ងៃហើយ3ថ្ងៃលោកពូណាអរគុណច្រើនលោកពូបាទលោកពូក្រមបងប្អូនเป็นคนយើងបាទហើយឥឡូវនេះខាងបងប្អូនប្រជាពលរដ្ឋយើងនឹងភ្ញៀវអន្តរជាតិបានចូលរួមជួយដល់លោកមេភូមិបង្ការនៅម៉ោង7:00នាទីព្រឹកនេះផងដែរចាសូមបញ្ជាក់អញ្ចឹងបងប្អូនប្រិមត្តយើងបាទខ្ញុំក៏សូមជម្រាបជូនកម្មវិធីរបស់យើងនៅក្នុងថ្ងៃព្រឹកទី8ខែកុម្ភៈឆ្នាំ2026នេះគឺកម្មវិធីរបស់យើងមានការមតិស្វាគមន៍របស់តំណាងសហគមន៍គឺលោកព្រាមប្រមេភូមិ7និងជាតំណាងសហគមន៍ឥឡូវដែលខ្ញុំឈប់តនេះនៅភូមិបង្កោងបាទនៅទីតាំងជិតនឹងកន្លែងចាប់ត្រីបាទនៅកម្មវិធីបន្តទៀតគឺនៅម៉ោង6នាទីយប់ក៏មានការបោះតង់នៅក្នុងការងារក៏ដូចជាម៉ោង7យប់យើងមានការប្រគំតន្ត្រីនិងប្រណាកងខ្មែរតែតើកម្មវិធីរបស់យើងនៅថ្ងៃទី9នៅក្នុងខែកុម្ភៈនេះនៅថ្ងៃស្អែកនេះគឺមានកម្មវិធីគឺម៉ោង7ព្រឹកគឺមានលោកតាលោកយាយនិងបុគ្គលិកបានរៀបចំកម្មវិធីកាត់ស្លាធម៌បាយស្រីសម្រាប់រៀបចំតពីលីនិងបងប្អូនបាទបងប្អូនយើងឥឡូវនេះបងប្អូនយើងក៏បានមកចូលរួមបាទជាពិសេសយើងឃើញឲ្យបងមកខាងតាមបណ្ដាខេត្តជាច្រើនបានមកចូលរួមកម្មវិធីយើងនេះបាទនេះអ៊ំពូមីងបាទមានកត្រមានអីបាទគឺមានការប្រគំតន្ត្រីការកម្មវិធីរបស់យើងនេះគឺជាកម្មវិធីនៅថ្ងៃស្អែកទី9ផងដែរចំពោះសាស្ត្រថ្ងៃនៅថ្ងៃទី10
កុម្ភៈឆ្នាំ2026វេលាម៉ោង7ព្រឹកគឺមានការប្រគល់និគមដល់ព្រះសង្ឃនៅម៉ោង8ព្រឹកគឺមាននិមន្តធម្មកថាសម្ដែងធ្វើទេសនានៅម៉ោង10ព្រឹកពិធីរាប់បាតនៅវេទការប្រកាសព្រះសង្ឃនៅភ្នំនៅម៉ោង11 មុនហ្នឹងក៏យើងបានជួបវត្តមានបងលោកពូក្រឹមបាទតារាកំ pl ែងក៏លោកបានមកចូលរួមដែរបាទ យើងមានតែពេល3ថ្ងៃអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនទាំងអស់ជឿចូលរួមឲ្យបានច្រើនកកមិនមែនតែថ្ងៃនេះទេអញ្ចឹងថ្ងៃនេះស្អែកខាងស្អែករបស់យើងរៀបចំ3ថ្ងៃផងដែរចា៎ ការចាំដើម្បីឲ្យមានការពុកម៉ែក្នុងកម្មវិធីនេះដែរយើងក៏មានកម្មវិធីមួយគឺការរំលឹកបានរបស់របស់នៅក្នុងប្រចាំស្រុកប្រចាំគោជាពិសេសគឺប្រចាំនៅក្នុងភូមិពេលរបស់យើងនេះដែលយើងរៀបចំនៅខាងមុខនេះចាំសូមការងារក៏ដូចជាបងប្អូនខាងរបានត្រៀមហើយក៏ដូចជាដើម្បីត្រៀមនឹងការសម្ដែងជូនបងប្អូនពុទ្ធសាសនាបានច្រើនកក សូមអបអរសាមលីសាគមន៍ទាំងអស់គ្នាជាបន្តទៅទៀតនេះជាបន្តទៅទៀតសូមទេសនានៅរបាំប្រពៃណីនេសាទរបាំនេសាទដកស្រង់ចេញពីជីវភាពប្រចាំថ្ងៃរបស់ប្រជាស្រុកស្រែចម្ការក្រៅពីមុខរបរកសិកម្មប្រជាកសិករខ្មែរក៏មានមុខរបរផ្សេងទៀតផងដែរដូចជាមុខរបរនេសាទជាដើមដើម្បីផ្គត់ផ្គង់ជីវភាពរស់នៅប្រចាំគ្រួសាររបាំនេះបានបង្ហាញពីឧបករណ៍នេសាទប្រពៃណីដែលមានដូចជាអង្រុតច្រៀងជាដើមព្រមទាំងឆ្លុះបញ្ចាំងជីវិតយ៉ាងសប្បាយរីករាយរបស់កំឡុងក្រមុំស្រុកស្រែដែលខិតខំប្រឹងប្រែងធ្វើការប៉ុន្តែមិនភ្លេចបង្ហាញនៅអារម្មណ៍មនោសញ្ចេតនាក្នុងភាពជាយុវវ័យផងដែរដោយមានសុភាសិតខ្មែរមួយបានលើកឡើងថាទីណាមានទឹកទីនោះមានត្រីសូមគោរពអញ្ជើញទ្រង់អាដាមលោកជំទាវលោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនដែលមានវត្តមាននៅទីនេះសូមរីករាយទេសនានៅទេសនីយភាពរបាំនេសាទដែលបង្ហាញជូនដោយបងប្អូនសិស្សានុសិស្សនៃវិទ្យាល័យហ៊ុនសែនប្រាសាទបាគងសូមរីករាយទេសនាសាទរដូចតទៅសូមដល់ទៀតភ្លេង
ពេលនេះបងប្អូនប្រជាពលរដ្ឋយើងក៏បានចូលចាប់ត្រីហើយបងប្អូនបាទ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ដែលក្នុងបានចូលនៅពេលនេះផងដែរអញ្ចឹងកម្មវិធីរបស់យើងនឹងចាប់ផ្ដើមហើយឆ្លៀតក្នុងកម្មវិធីដែរនឹងខ្ញុំសូមអនុញ្ញាតគ្រប់ដោយបងប្អូនទាំងអស់ដើម្បីយើងចាប់ផ្ដើមកម្មវិធីបានផងដែរជាបឋមសូមអញ្ញាតបាទយើងឃើញហើយក៏មានភ្ញៀវជនជាតិក៏លោកបានចូលរួមដែរភ្ញៀវបរទេសភ្ញៀវជាតិនិងអន្តរជាតិនិងបងប្អូនប្រជាពលរដ្ឋមកតាមបណ្ដាក្រុងស្រុកបាទតាមបណ្ដាខេត្តនានាក៏បានចូលរួមយ៉ាងច្រើនកកកមែនទែនទីតាំងកន្លែងចាប់ត្រីសាមគ្គីបាទនៅភូមិបង្កោងឃុំ7ស្រុកប្រាសាទបាគងបាទប្រពឡើងនៅថ្ងៃទី7ទី8ទី9បាទ3ថ្ងៃដែលមានការចូលរួមពីខាងក្រុមហ៊ុនកម្ពុជាជាមួយនឹងសហការជាមួយនឹងខាងរដ្ឋបាលខេត្តសៀមរាបបាទបងប្អូនប្រជាពលរដ្ឋយើងជាស្វ័យបងគុំចិត្តសម្រាប់សហគមន៍បងស្វ័យសម្រាប់សហគមន៍តិចបងគុំជាស្វ័យបងគុំឡើងលើសម្រាប់សហគមន៍បងនេះស្វ័យกันគុំឡើងលើសម្រាប់សហគមន៍បងជាស្វ័យតិចបាទបងប្អូនប្រិមត្តយើងកម្មវិធីឥឡូវនេះកំពុងតែបន្តបន្ថែមទៀតបាទឥឡូវនេះវត្តមានខ្ញុំបានតារាក៏សូមធ្វើការបាទលំអរកាយគោរពនឹងជម្រាបលាបាទដែលរាប់ពីពេចដែលខ្ញុំអធិប្បាយទៅមិនសមរម្យក៏សូមខន្តីវិទោសហើយសូមអរគុណទៅដល់បងប្អូនដែលតែតាមដានការផ្សាយរបស់អង្គភាពបណ្ដាញសារព័ត៌មាន Golden Daily ចេញពីក្រុងសៀមរាបបាទសូមអរគុណ